អូយបងប្អូនអើយស្ដៅផ្កាយនេះចាប់ដើមស្ដៅផ្កាធ្វើលក់ទឹកគ្រឿងអែមហ្មងអូម្នាក់ឡើងបែណែអូយទួយមកហើយវាទៅចាប់ដើមចាញ់ឯតិចទៀតបានផ្កាច្រើនអូតិចទៀតហ្នឹងហើយញ៉ាំអស់ចុងចុងអ្នកឡើងបេះដូចយើងចំណាប់ចំនួនម៉េះយ៉ាត់ប្រោកមកក្រមណាអ្នកបងប្អូនអូផ្កាណែឆ្ងាញ់ណាណាល្វីងជាតិល្វីងបែបជាតិអូទៅវិញអែមស្ដៅដើមខ្លួនឯងចាំបាច់ទិញគេអីនេះលាស់មកហើយវាទៅមិនចាប់ដើមលាស់អត់ទាន់ច្រើនទេតិចទៀតតិចទៀតផ្កាពេញនឹងហ្មងអូធ្វើទឹកគ្រឿងកាប់សរីរីរីហ្នឹង